ព្រះមហាធម្មលង្ការោច័ន្ទសិជុនព្រះគ្រូចាតិកាវត្តប្រាសាទស្រះកណ្ដះខ្ចាស់ខេត្តបន្ទាយមានជ័យនិងលោកគ្រូធម្មវិន័យសុខតោហេងសកុមជាគ្រូសូត្រស្ដាំនៅវត្តប្រាសាទស្រះកណ្ដះខ្ចាស់ព្រមទាំងលោកជឿនសុជិទ្ធនិងសហការីនៅថ្ងៃច័ន្ទ8កើតខែមិគសិដ្ឋឆ្នាំជូតតោសកុត្រសករាជ2564ត្រូវនឹងថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2020នេះ បាននិមົນនឹងអញ្ជើញទៅធ្វើទស្សនកិច្ចនៅមជ្ឈមណ្ឌលសន្តិភាពអន្លង់វែងស្ថិតនៅក្នុងភូមិជွមឃុំត្រពាំងប្រីស្រុកអន្លង់វែងខេត្តរដងមានជ័យសំលោកអ្នកនាងមកដឹងអំពីប្រវត្តិរបស់តាមកនិងពលពតដូចតទៅតាមកហៅតា15ឬតាងួនកងដែលមានឈ្មោះដើមថាឆាត់ជឿនឬអង្គជឿន កើតនៅឆ្នាំ1926នៅភូមិប្រគៀបឃុំត្រពាំងធំត្បូងស្រុកត្រាំកောက်ខេត្តតាកែវជាកូនច្បងក្នុងចំណោមបងប្អូន7នាក់មានឪពុកឈ្មោះអង្គប្រាក់និងម្តាយឈ្មោះអុកសុចក្នុងកំឡុងទស្សវត្សឆ្នាំ1940តមកបានចូលបម្រើក្នុងចលនាតស៊ូប្រឆាំងនឹងអណានិគមនិយមបារាំងនិងជប៉ុនហើយត្រូវបានចាត់តាំងជាប្រធានចលនា ខ្មែរអេសារៈស្រុកត្រាំកក់នៅឆ្នាំ1949នៅឆ្នាំ1954ពេលដែលប្រទេសកម្ពុជាទទួលបានឯករាជ្យពីបារាំងតំបុកបានបោះជាប្រសង់នៅក្នុងខេត្តកំពង់ស្ពឺនិងបានបន្តសកម្មភាពនយោបាយដោយសំងាត់ក្នុងឆ្នាំ1966តំបុកមានទួនាទីជាเลขាបកកុមនេះកម្ពុជាភូមិភេនឥរដីក្នុងឆ្នាំ1972 តាក់មកជោគតេតងនឹងការបញ្ជាឲ្យវាប្រហារជាលើកដំបូងលើវប្បធរនិងទំនៀមតំនប់របស់ជនជាតិចាមនៅកម្ពុជានៅខេមិនីឆ្នាំ1974តាក់សហការជាមួយនឹងកែពោកបានដឹកនាំកម្លាំងចូលកាន់កាពីឧដុងនិងបានបង្ខំប្រជាជនប្រមាណ20000នាក់ជម្លៀសចេញទៅកាន់ទីជនុបាត់ជាកន្លែងដែលអ្នកជម្លៀសទាំងនោះត្រូវបានសម្លាប់និងបង្អត់អាហារ ពីឆ្នាំ1975ដល់ឆ្នាំ1977ក្នុងនាមជាលេខាភិភូមិភិនេរដីតាមមុខជាប់តេកតងនឹងការសម្លាប់រងគិលប្រជាជនកម្ពុជារួមទាំងការសម្លាប់មនុស្សប្រមាណ30000នាក់នៅក្នុងស្រុកអង្គជ័យនៅចុងឆ្នាំ1978តាមមុខបានទទួលបញ្ជាឲ្យកាន់កាប់ភូមិភិពាយយ័បដើម្បីបោះសំអាតខ្មាំងក្បត់អង្ការក្នុងឆ្នាំដដែល តាមមុខត្រូវបានតែងតាំងជាអនុលេខាទី2នៃបកគមនីកម្ពុជាបន្ទាប់ពីរបបខ្មែរក្រហមដួលរលំនៅខែមករាឆ្នាំ1979តាមមុខបានភៀសខ្លួនទៅកាន់ភូមិភៀកខាងលិចប្រទេសក្នុងស្រុកអន្លង់វែងខេត្តឧដុង្គមានជ័យហើយបានគ្រប់គ្រងកម្លាំងយោធានៅក្នុងទីនោះរហូតដល់ពេលចាប់ខ្លួនបានដោយកងកម្លាំងរាជរដ្ឋាភិបាល នៅថ្ងៃទី6មិនិលឆ្នាំ1999តំបុកត្រូវបានបញ្ជូនដាក់ក្នុងមន្ទីរឃុំខាំងនៅភ្នំពេញរហូតដល់ស្លាប់នៅថ្ងៃទី21ខែកក្កដាឆ្នាំ2006នៅថ្ងៃសុក្រទី16ខែវិច្ឆិកាឆ្នាំ2018ទូឡាការផ្នែកក្រហមសម្រាប់បដន្តាតឿតអតីតមេដឹកនាំជាន់ខ្ពស់ផ្នែកក្រហមដែលកំពុងរស់រៀនមានជីវិតរួមមាននួនជានិងខៀវសំផន ពីបទអุกរតកម្មប្រឡាយពូចសះអุกរតកម្មប្រឆាំងមនុស្សជាតិនឹងការបំភៀបំពៀនយ៉ាងធ្ងន់ធ្ងរទៅលើអនុសញ្ញាទីក្រុងសឺណេវឆ្នាំ1949អุกរតកម្មទាំងនេះត្រូវបានប្រព្រឹត្តតាមកន្លែងនានានៅទូទាំងប្រទេសកម្ពុជាក្នុងកំឡុងរបបកម្ពុជាប្រជាធិបតេយ្យពីថ្ងៃ17ខែឧសភាឆ្នាំ1975 ដល់ថ្ងៃទី6មករាឆ្នាំ1979អង្គជំនុំជម្រះបានសម្រេចផ្តន្ទាទោសនុនជានិងខៀវសំផនដាក់ពន្ធនាគារអស់មួយជីវិតចំណែកអៃពលពតវិញកើតនៅខែមករាឆ្នាំ1925ត្រូវនៅឆ្នាំជូតនៅខេត្តកំពង់ធំជាកូនរបស់ម្ចាស់ដីម្នាក់នៅពេលដែលគាត់មានអាយុ6ឆ្នាំពលពតបានទៅរស់នៅជាមួយបងប្រុស ធ្វើការនៅក្នុងព្រះបរមរាជវាំងនៅទីក្រុងភ្នំពេញពុលពតបានរៀនសូត្រនៅតាមសាឡាបារាំងជាច្រើនហើយបានបួសជាលោកណែននៅឆ្នាំ1949ពុលពតបានទទួលអាហារូបករណ៍ទៅសិក្សានៅប្រទេសបារាំងប៉ុន្តែមិនបានទទួលសញ្ញាបត្រទេក្នុងកំឡុងពេលដែលរៀនសូត្រនៅទីក្រុងប៉ារីសពុលពតបានចូលរួមជាសមាជិកបកកុម្មុយនីសបារាំងហើយបានចំណាយពេលជាច្រើន លើសកម្មភាពនយោបាយនៅឆ្នាំ1953ពលពតត្រឡប់មកកាន់ប្រទេសកម្ពុជាវិញនឹងបានធ្វើជាគ្រូបង្រៀនប្រវត្តិវិទ្យានិងភូមិវិទ្យានៅសាលាឯកជនហើយបានចូលរួមជាមួយចលនាកុម្មុយនិស្តខុសច្បាប់មួយពលពតបានរៀបការជាមួយនឹងខៀវប៊ុនណារីនៅឆ្នាំ1956ហើយនៅឆ្នាំ1960ពលពតមានឋានៈទី3នៅក្នុងបកពលកកកម្ពុជា ហើយត្រូវបានត任តាំងជាអនុលេខាបកទី2ក្នុងឆ្នាំ1961 2ឆ្នាំក្រោយមកគឺស្ថិតនៅក្នុងឆ្នាំ1963ពលពតត្រូវបានត任តាំងជាเลขាបកកុម្មុយនីសកម្ពុជាហើយពលពតបានដឹកនាំកងតពខ្មែរក្រហមធ្វើសង្គ្រាមប្រឆាំងលន់នល់នាឆ្នាំ1976ពលពតគឺជានាយករដ្ឋមន្ត្រីរបស់កម្ពុជាប្រជាធិបតេយ្យ ហើយបានលៀនលែងពីតំណែងនៅឆ្នាំ1979ទោះបីជាយ៉ាងណាក៏ដោយពលពតនៅតែជាមេដឹកនាំដ៏មានអធិបតេយ្យរបស់ផ្នែកក្រហមដដែលពលពតបាននិរទេសខ្លួនហើយភៀកចរានរស់នៅក្នុងទឹកដីថៃរហូតដល់ថ្ងៃទី15ខែមេសាឆ្នាំ1998នៅបានស្លាប់ដោយសារជំងឺបេះដូងនៅស្រុកអន្លង់វែងខេត្តឧដុង្គមានជ័យសពពលពត ត្រូវបានបោះចៀនៅថ្ងៃទី17ខែមេសាឆ្នាំ1998បន្តមកព្រះអង្គគ្រូបានបន្តដំណើរទៅកាន់ដែនជំរុកសัตว์ប្រៃសង្គរខវ័នដែលតំបន់នេះគឺជាតំបន់ទេសចរផ្សងព្រេងដល់តេតិយ៍ប្រចាំខេត្តដែលមានភ្នៀវទេសចរជាតិនិងអន្តរជាតិទៅទស្សនាកំសានមិនចេះដាច់ដោយសារតែសម្រស់ធម្មជាតិដ៏ខៀវស្រងាត់និងមានខ្យល់អាកាសដ៏ល្អបរិសុទ្ធហើយមានផ្ទៃដីសរុបចំនួន 3254ហិកតាស្ថិតនៅក្នុងភូមិសាសស្រុកអន្លង់វែងស្រុកចុងកាលក្នុងក្រុងសំរោងដែលមានចម្ងាយ50គីឡូម៉ែត្រពីទីរួមខេត្តឧដ ोम មានជ័យសុមអរព្រឹកគុណនិងសុមអរគុណ